Rin đọc lên khuôn ai, con chỉ tí sở lãnh. Rương ra nơi khăn ông chỉ vật này, cứ bật chết smoke smoke này. Miên ba nhà hà mình chạy chọn, rương mùi mình toàn chọc sọc cực phong. Rương mùi tí có cát làng chi bẩn to bẩn to. Phơi ao chỉ vật, nơi hót nâng đọc sài. Chặt có chạp đám khoa khoai, nơi này thôn thóp. Cực rương ra, bóng có bóng cát, tới chia bị bắt lâu chân. Rô tay rô vô khoa kết, đi ba nhà hà tương ổn nụ. រហូតដល់ពេលខ្លះចងខ្លួនឯងជាប់ជាមួយនឹងបញ្ហាស្រាយមិនចេញឬខ្លួនមិនរួចវាហាក់បីដូចជាការដាក់គុកនិងធ្វើទីរណកម្មផ្លូវចិត្តខ្លួនឯងយ៉ាងធ្ងន់ធ្ងរអីចឹងតាមការពិតទៅរឿងរ៉ាវនៃបញ្ហាដែលកើតឡើងនៅក្នុងជីវិតបើកូនគិតទៅក្នុងផ្លូវវិជ្ជមានវាជាបទពិសោធន៍ជីវិតមួយដ៏សំខាន់ដែលធ្វើឲ្យជីវិតរបស់កូន មានសេចក្តីក្លាហាននិងប្រឈមមុខជាមួយនឹងវាហើយវាក៏ធ្វើឲ្យកូនរឹងមាំក្នុងការច្បាំងតតាំងជាមួយនឹងបញ្ហាទាំងអស់នោះផងដែរបញ្ហាកើតឡើងនៅក្នុងជីវិតកាន់តែច្រើនជីវិតកូនក៏កាន់តែរឹងមាំក្នុងការដោះស្រាយកូនត្រូវតែរៀនដោះលែងខ្លួនឯងឲ្យមានសេរីភាពឲ្យចិត្តកូនបានស្រស់ស្រាយរីករាយជាមួយនឹងពិភពខាងក្រៅខ្លះ ថាតើវាស្រស់ស្អាតយ៉ាងណាឈប់ចងខ្លួនឯងទុកនៅក្នុងភពងងឹតទៀតទៅកំរស់នៅប្រមូលតែបញ្ហាមកដាក់ក្នុងចិត្តនោះតើឲ្យជីវិតនេះមានលេយ៉ាងម៉េចទៅកើតបញ្ហាណាដោះស្រាយបានដោះស្រាយទៅបញ្ហាណាដោះស្រាយមិនបានទេទុកសិនទៅខ្វល់ច្រើនគិតច្រើនបងកើតតែបញ្ហាថែមទៀតទេណាកូនសមុទ្រតែមានរលកពពកតែងតែរសាន់ តើទៅហៅគាត់មិនដឹកនឹងបានវាប្រៀបដូចជាជីវិតដែលតែងតែមានបញ្ហាអ្នកណាដែលថាគេចផុតគឺមិនមានទោះបីជារត់ទៅដល់ទីណាក៏នៅតែមានបញ្ហាដូច្នេះឈប់ចងខ្លួនឯងជាប់នៅក្នុងពិភពនៃបញ្ហាទៀតទៅកូនត្រូវព្យាយាមដោះលែងខ្លួនឯងឲ្យមានពន្លឺរស្មីនិងឲ្យមានសេរីភាពចាប់ពីពេលនេះតទៅណាកូន ត្រូវដោះលែងខ្លួនឯងឲ្យមានសេរីភាពឈប់ចងខ្លួនឯងទុកក្នុងភពងងឹតទៀតទៅណាកូន